ទូរស័ព្ទដៃ Android ដែលមានម៉ាស៊ីនខ្លាំងជាងគេបានមកដល់ Studio របស់ខ្ញុំហើយបាទអញ្ចឹងនេះគឺជា Poco F7 Ultra ទូរស័ព្ទដៃនេះបើសិនជាយើងនិយាយពី spec របស់វាគឺកប់សពបែបយ៉ាងតែម្ដង Snapdragon 8 Elite 16GB of RAM memory ក្នុងម៉ាស៊ីន 512 ប្រព័ន្ធការពារទឹក IP68 ល្បឿនសាក 120W direct នៅក្នុងប្រអប់នឹងតែម្ដងនិយាយចំទៅតែលើ spec របស់វានឹងគឺដឹងថាវាកប់តែម្ដង Poco F7 Ultra មួយនេះគឺជាទូរស័ព្ទដែលមានឈ្មោះថា flagship killer វាមិនថ្លៃ$1000គេដូចគេទេប៉ុន្តែ spec របស់វានឹងគឺដូចទូរស័ព្ទ$1000នឹងគេអញ្ចឹងហើយពេលខ្លះវាអាចលើសគេផងទៅលើសមត្ថភាព spec របស់វាមួយចំនួនអូខេបើអញ្ចឹងឥឡូវខ្ញុំសូមចាប់ផ្ដើមជាមួយនឹងការ design ទៅមុនទៅលើរូបរាងរបស់វាដូចបងប្អូនបានមើលឃើញអញ្ចឹងពណ៌នឹងមានលក្ខណៈ dual tone design លើពណ៌វាបងប្អូនយើងខាងក្រោមនឹងគឺមានលក្ខណៈ gray dark gray អញ្ចឹងទៅហើយខាងលើនឹងគឺវាមានលក្ខណៈខ្មៅរលោងបាទអញ្ចឹងវាញែក color ដាច់ពីគ្នាមើលទៅតំណងផងដែរហើយសុំកាមេរ៉ាហ្នឹងវាមានពណ៌រាងទឹកប្រាក់ជុំវិញនឹងតែម្ដងហើយកាមេរ៉ា set up ហ្នឹងគឺ3គ្រាប់បាទអញ្ចឹងយើងមើលទៅអំណាចមួយយ៉ាងដែរតាបងប្អូនយើងហើយវាមានលក្ខណៈកោងបន្តិចដែលវាបង្កឲ្យការចាប់កាន់របស់យើងហ្នឹងគឺស្និទ្ធពេញដៃល្អបាទអញ្ចឹងទោះបីមុំកែងវាហ្នឹងក៏វាមានលក្ខណៈរៀងមូលអញ្ចឹងតិចផងដែរដែលដូចខ្ញុំនិយាយអញ្ចឹងដោយធ្វើឲ្យការចាប់កាន់របស់យើងហ្នឹងមានសភាពល្អអញ្ចឹងទៅមកមើលពីផ្ទៃខាងលើយើងឃើញថារាបស្មើអត់មានអីទេមកខាងនេះវិញគឺយើងមានប៊ូតុងបិទបើកប៊ូតុងបន្ថយនិងបន្ថែមសំឡេងខាងក្រោមគេនេះគឺយើងមាន USB Type C មួយអានេះគឺជា microphone មួយហើយនេះគឺជាកន្លែងដាក់ SIM យើងអាចប្រើបាន SIM 2តែអាចថែម memory បានទេនេះគឺជារុនសម្រាប់ធ្វើការបញ្ចេញសាច់ភ្លេងអេក្រង់ពោះវានេះមានទំហំ 6.67 inch 2K Flow AMOLED 120Hz display ផងដែរបើអញ្ចឹងជាអេក្រង់មួយដ៏ល្អបងប្អូនយើងបើអញ្ចឹង color នឹងគឺស្អាតមែនទែនតែម្ដងបើអញ្ចឹងការប៉ះបញ្ជារបស់យើងនឹងក៏ smooth រលូនល្អផងដែរអេក្រង់នេះគឺ sharp ខ្លាំងបងប្អូនយើងបើសិនជាបងប្អូនយើងតឡើងទៅ display 2K នោះបងប្អូនឃើញថា detail ល្អមែនទែនតែម្ដងហើយ PPI របស់វានឹងគឺរហូតដល់ទៅ526 PPI ហើយវាមានមុខងារមួយទៀតនៅក្នុង WQHD+ mode ហ្នឹងបាទអញ្ចឹងយើងអាចបើកអញ្ចឹងមកបងប្អូនយើងដើម្បីធ្វើការ save ថ្មផងដែរកុំឲ្យវាប្រើ pixel ច្រើនពេកទោះបីជាយើងរត់នៅក្នុង resolution 2K ក៏ដោយឥឡូវពន្លឺធម្មតារបស់វាបើសិនជាបងប្អូនយើងអត់និយាយទៅលើ peak brightness ទេគឺវារត់បាន1800 nit តែបើសិនជាបងប្អូននិយាយទៅលើ peak brightness នោះគឺរហូតដល់ទៅ3200 nit ឯណោះអញ្ចឹងគឺថាពិតជាភ្លឺមែនទែនបងប្អូនយើងទៅខាងក្រៅហ្នឹងទៅគឺអត់ចោតជាបញ្ហាទេសម្រាប់ម៉ាស៊ីនរបស់វាដូចបងប្អូនយើងបានឮអញ្ចឹងវាជាទូរស័ព្ទដ៏ខ្លាំងមែនទែនតែម្ដង Snapdragon 8 Elite បាទអញ្ចឹងរត់ជាមួយនឹង RAM 16GB នៅក្នុងនេះបាទហើយបើសិនជាបងប្អូនយើងនិយាយទៅលើបន្ទុកពី N2 ហ្នឹងតាមរយៈការ claim របស់ក្រុមហ៊ុន Poco គឺដូចជា2លាន8សែនជាងឯណោះប៉ុន្តែខ្ញុំតេស្តជាក់ស្ដែងបានត្រឹមតែ2លាន5សែនទេប៉ុន្តែបន្ទុកនេះគឺថាខ្ពស់ណាស់បងប្អូនយើងហើយបើសិនជាបងប្អូនយើងធៀបជាមួយនឹង iPhone 16 Pro Max របស់ខ្ញុំនិយាយតែរឿងបន្ទុក N2 នោះបាទអញ្ចឹងនេះគឺជា iPhone 16 Pro Max ត្រឹមតែ1លាន6សែនទេអញ្ចឹងនេះគឺជា chip មួយដ៏ខ្លាំងមែនទែនតែម្ដងហើយពីលើនឹងផងដែរ Poco ក៏បានធ្វើការញាត់នៅ technology មួយដែល Poco គេហៅថា D7 chipset បាទអញ្ចឹងវាសម្រាប់ជំនួយក្នុងការ boost ទៅលើ visual display របស់យើងនៅលើការលេង game របស់យើងអញ្ចឹងទៅឬក៏ការប្រើប្រាស់អញ្ចឹងទៅអញ្ចឹងវាធ្វើឲ្យ video របស់យើងនឹងupscaling resolution ហ្នឹងឲ្យវាកាន់តែច្បាស់ល្អអញ្ចឹងណាបងប្អូនយើងបើអញ្ចឹងការលេង game របស់យើងហ្នឹងគឺដឹងថាជាមួយនឹង graphic ល្អមែនទែនតែម្ដងហើយនិយាយដល់ការលេង game នេះ PUBG Mobile រត់120 FPS ពេញទំហឹងបងប្អូនយើងបាទអញ្ចឹងខ្ញុំពិតជាចូលចិត្តមែនទែនតែម្ដងប្រហែលថ្ងៃហ្នឹងខ្ញុំបានលេងជាមួយនឹងវាអូយសប្បាយបាញ់ណាស់បងប្អូនហើយ120 FPS នេះគឺដឹងថាខប់តែម្ដងហើយវាបានជំនួយមកតង់ពីលើនឹងទៀតដោយខ្ញុំនិយាយអញ្ចឹង chip D7 ហ្នឹងណាអញ្ចឹងវាធ្វើឲ្យ game យើងហ្នឹង graphic យើងល្អហើយជាមួយនឹង frame rate ខ្ពស់ទៀតអីចឹងទៅឥឡូវយើងនិយាយពីកាមេរ៉ារបស់វាបាទអញ្ចឹងវាមានកាមេរ៉ា set up 3គ្រាប់នៅខាងក្រោយនេះ50 megapixel main camera ប្រើ sensor របស់ Sony Light Fusion 800 image sensor បាទអញ្ចឹងមានកម្រិត aperture f1.6 ផងដែរវាអាចធ្វើការ record 8K video ហើយធ្វើការថត slow mo ហ្នឹងគឺបងប្អូនយើងអាចថត1080 120 240ឬក៏960
frame per second អីចឹងទៅកាមេរ៉ាទី2មានទំហំ50 megapixel ដូចគ្នាអាចធ្វើការ zoom បាន 2.5 គុណសម្រាប់ធ្វើការថត portrait ហើយបងប្អូនយើងអាចធ្វើការ crop នៅលើ main sensor ហ្នឹងដើម្បីធ្វើការថត portrait mode នៅក្នុងទម្រង់ 5 គុណផងដែរឬក៏ 70 mm ជាងបើសិនជាបងប្អូនយើងនិយាយទៅលើការថត portrait បងប្អូនណាកាមេរ៉ាទី3មានទំហំ32 megapixel ថត ultra wide បាទអញ្ចឹងគឺបងប្អូនថតប្លង់ទលាយអីហ្នឹងគឺថាល្អមែនទែនតែម្ដងអញ្ចឹងនៅលើគុណភាពរូបភាពវាគឺច្បាស់ល្អណាស់បងប្អូនយើងបាទអញ្ចឹងទូរស័ព្ទដៃនេះខ្ញុំឃើញថាថតច្បាស់មែនទែនតែម្ដងទាំងខាងមុខនិងខាងក្រោយ color ហ្នឹងគឺដឹងតែស្អាតហើយរូបភាព detail ហ្នឹងក៏ល្អផងដែរកាមេរ៉ាខាងមុខក៏មានទំហំ32 megapixel ដូចគ្នាដូចខ្ញុំបាននិយាយអញ្ចឹងរូបភាពវាគឺច្បាស់បងប្អូនយើង color វាស្អាតស្រស់ស្រទុំមែនទែនតែម្ដងថតទៅមិនចាំបាច់កែទេដាក់ទៅភ្លឹងថ្មរបស់វាមានទំហំ 5300 mAh បូកជាមួយនឹងល្បឿនសាកហ្នឹងណាដុំសាកក្នុងហ្នឹងរិចមកតែម្ដងគឺ120 វ៉ាត់សាកដូចជាល្បាក់20នាទីអីហ្នឹងទេ20នាទីជាងហ្នឹងគឺដឹងថាពេញបឹបតែម្ដងហើយវាក៏មាន50 វ៉ាត់ wireless charge ផងដែរប្រព័ន្ធការពារទឹក IP68 ពេញលេញនៅក្នុង Poco F7 Ultra នឹងតែម្ដងនឹងហើយបានខ្ញុំនិយាយថាវាដូចជា thích ច្រើនបើសិនសម្រាប់ទូរស័ព្ទស៊េរី Poco សពបែបយ៉ាងគឺដូចទៅនឹង flagship នឹងគេនឹងឯងអញ្ចឹងបងប្អូនហ្នឹងវាដំណើរការជាមួយនឹង Xiaomi HyperOS បាទអញ្ចឹងជាមួយនឹង Android 15 នៅក្នុងប្រអប់នឹងតែម្ដងហើយវាក៏មានមុខងារ AI ច្រើននឹងគេផងដែរបាទអញ្ចឹង Google Assistant ដូចជា Gemini អាហ្នឹងគឺមាន built-in direct នៅក្នុង Poco នឹងតែម្ដងហើយ AI ពួកគេហ្នឹងគឺល្អណាស់បងប្អូនយើងអាចប្រើប្រាស់សម្រាប់ធ្វើការ generate រូបភាពអីផ្សេងៗអញ្ចឹងទៅខ្លែបំលែងរូបភាពយើងពីស្ថានភាពបែបនេះទៅជាស្ថានភាពបែបនោះអញ្ចឹងទៅបាទអញ្ចឹងគឺយើងអាចធ្វើបាន remove object remove background ហ្នឹងគឺបានល្អដូចគេនេះឯងអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយទៅលើ Xiaomi Poco F7 Ultra មួយនេះគឺជា flagship killer នៅក្នុងឆ្នាំ2025នេះតម្លៃវាជាក់ស្ដែងចាំខ្ញុំដាក់នៅក្នុង description ខាងក្រោមបើសិនជាបងប្អូនយើងចាប់អារម្មណ៍បាទអញ្ចឹងអរគុណណាស់នេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកនៅក្នុងវីដេអូនេះសង្ឃឹមបងប្អូនចូលចិត្តជួបគ្នានៅឱកាសក្រោយបាយបាយ